status na dadumon te sejauh gui dan minka capa rom yang kenang ngopi semna pia te sejauh baru te dan setar ni pungbuat ko kait bat nombong ke petih boran. ត្រូវបានសាងសង់នៅក្នុងឆ្នាំ 1820 ដោយលោកញ៉ាលូពីនិតភឹងនិងលោកស្រីកើតជិននៅក្នុងរាជការព្រះបាទស៊ីសុវត្ថិ ដោយសារតែអាយុកាល700ឆ្នាំទីបុរាណនេះត្រូវបានថែទាំបោះសម្អាតទើបរក្សានៅសភាពដើមបានយូរអង្វែងតទៅទៀតដែលថាវិការទាំងនេះបានមកពីការធ្វើវិភាគទានរបស់ភ្ញៀវទេសចរដែលមកទស្សនាតែប៉ុណ្ណោះ ជាច្រើនទៀតដែលស្ថិតនៅភូមិវត្តគោខេត្តបន្ទាយមានឡោកអ្នកអាចអញ្ជើញមកទស្សនានៅទីនេះបានហើយវាក្រោយខ្មែរត្រូវនាំអារម្មណ៍លោកអ្នកទៅទស្សនានៅតំបន់ទេសចរសំខាន់ៗទៀតនៅក្នុងប្រទេសជាតិកម្ពុជា